ជាប្រភេទកង្ហាលប្រើ solar ប្រើ solar ក៏បានយើងប្រើឆ្នាំងសាកដើម្បីបញ្ចូលអញ្ចឹងក៏បានដែរបញ្ចូលភ្លើងរត់ក៏បានហើយឬក៏យើងប្រើ solar ដើម្បីបញ្ចូលបានដែរអញ្ចឹងយើងវាមានពីរ option សម្រាប់យើងប្រើប្រាស់អញ្ចឹងយើងចង់បញ្ចូល solar ក៏បានបញ្ចូលជាមួយនឹងភ្លើងរត់ក៏បានដែរហើយអានេះវាមានតាក់ទងមួយនឹងវាមានពីរខ្នាតមានខ្នាត4 4ដល់10អ៊ីងជាមួយនឹងខ្នាត6 10អ៊ីងខ្នាត6 10អ៊ីងនេះគឺវិលបានខ្លាំងណាស់ហើយវាមាន2 10លេខយើងអាចសេរីលេខវាចុចសេរីលេខខ្លាំងលេខខ្យល់ដង្ហើខ្លាំងខ្យល់ដង្ហើយឺតអីអញ្ចឹងណាតែបើសិនជាយើងដាក់លេខពាក់កណ្ដាលប្រើបានចន្លោះចាប់ពី14ម៉ោងទៅ15ម៉ោងការប្រើប្រាស់វាវិលបានយូរម៉ោងហើយអានេះតម្លៃវាតែ39នេះតែ39ដុល្លារ6ទៅ10អ៊ីងចាំបានតូចតូចជាងហ្នឹងអានេះ4ទៅ10អ៊ីង4 10អ៊ីងតម្លៃ37តម្លៃ37ដុល្លារតែតទៅជាមួយនឹងប្រភេទហ្នឹងវាមាន2ដណ្ដប់លេខដូចគ្នានេះសេរីលេខខ្លាំងលេខយឺតអីអញ្ចឹងណាហ្នឹងហើយសេរីនៅក្រោយហ្នឹងហ្មងអានេះតម្លៃ37តាក់ទងមួយប្រភេទហ្នឹងគឺវាមានឆ្នាំងសាកមានអីមួយសេតដូចគ្នាមានឆ្នាំងសាកមានជាមួយនឹងផ្ទាំងសូឡាដូចគ្នាតម្លៃ37អញ្ចឹងសម្រាប់បងបងបងសម្រាប់បងបងចង់បានថ្ងៃកង្ហាលដែលវិលខ្លាំងអា6 10អ៊ីងវិលល្មងអាច4 10អ៊ីងចឹងទៅអរគុណមួយទៀតនិយាយតាក់តាក់។